ngày nay đây nhóm nâng mà nông 50 nè bán thịt dân ho chôm nơi con môi còn lại ai nói cho mình con nữa cứ không biết là vậy tiếng cái bị tức sầm mót đã thông luôn rồi bơi chân nhóm nâng mà nông 50 nè xây tiệt phương mấy cả đào trời tại ru thì mình chỉ vẫn là lơ con ní ở ban 5 ngày tùng rom tại krom chui sòng cua mọc đỏ chào mừng tụi anh ta nhóm nâng mà nông 50 nè xây tiệt ai ru nơi 5 ngày là lơ con ní ban rực ọt mơ video đó cho bờ sân chỉ đạo ní chọn đừng cho nên hai baจะเคยย้ายคือทายยืนเลี้ยงฮอนเลยจอบเลยก่อนในมวยไงนึงไอ้เดี๋ยวจะเฟิร์ลูกคือโทรมารู้เลยเลยก่อนในบางปรามไงโอเคต่อไปปรามไงนึงเมานึงมีกลุ่มจุ่มนุยมาช่วยยืนแต่ใบเตะไว้ใหญ่โอเคต่อแล้วน้องที่จะปรามเติมมาต่อจะปรามน้องที่เติมตอนนั้นเจนน้าโรบันโรยเติมโอเคนี่คือทางน้องที่จะปรามน้องที่โรเชอร์โรยเนี่ยคือจะปรามโรเชอร์เจอมาในมาจุ่มนุยที่ก็จะปรามน้องที่โรบันในจุดจุดฮอนเนี่ยไอ้ในจุดจุดฮอนคือมีวาลีนี่เนี่ยคือวาลีแบบก็เตียดมาเป็นยังไงเนี่ยเหรอเตียดมาจริงกลายเป็นยังฮอนเลยเนาะเนื้อในทางร้านคือเชียร์เป็นเรื่องแต่ว่าอะไรบางเบอร์ลินในเมืองมีอะไรกี่บาลีนี่คือมีไอกรอมไอที่ตัวเตอร์เขาไอมาชุดปีชุดอะไรอย่างนี้ให้นึงคุกกี้จังนักไอ้บางอันนี้บ้านไอนึงสำนักไอ้เราได้ก็บ้านไอกรอมชุดบ้านเนี่ยไอกดบางบาลีนะไอ้ตัวนั้นเนี่ยดูจากบาลีนี่เลยก็เชียร์มาเลยนี่จังยังใจไทยจนฮอปเลี้ยนั่นคือเลี้ยอะไรในบ้านเลี้ยดัดปีใบกันนัดเนาะได้จะบูนกันนัดอะไรเนี่ยนี่มากันนัดปีกันนัดใบกันนัดบูนกันนัดคือยืนฮอนี่ได้จะบูนกันนัดเนาะเนี่ยในเมืองบ้านโอ้ให้ยังไปปรำตีเนี่ยคือทางในขนมสมอดนี่คือมีเตรชามกายใจเนี่ยเมื่อโปรนี่ก็โชว์เนี่ยเฮ้เตรชามคำก่อนเนี่ยเสือเตรชามนั่นคือมีเซลล์เนี่ยมีเซลล์บันสลับโปรนี่ขอบอะไรย้อนคือมีเตรชามกายใจเนี่ยอาจจะเนี่ยเราสตูเตรตามมอดสมอดคือดังแต่เตรชามคำงอบแต่เราอาจจะสุดท้ายเนี่ยเราจองรถเจนปีก่อนนี่คือรถแจกบ้านในนี่คือวิชัยเหมือนเดิมแต่ซาแต่เราจุ่มเป็นก้อนนึงคือโปเป็นแต่เราตึกตึกอ๋อคือสตึกสมอดมีไอเดียกลายเป็นสมอดเตะคือกลายเป็นตึกจีประมาณคล้ายก้อนนอนได้อย่างเราได้ซุยเตยเนี่ยก็ซุยเตยขยันคือเตยฉลามอ๋อเนี่ยเตยฉลามเนี่ยเจ้าโปรนู่เอาทิ้งซุยเตยมีนาแค่ซุยเตยอะไรนี่เตยฉลามเรียกว่าโปรนี่ก็ซุยเตยให้ก้อนมือเตยฉลามคำก่อนเลยก็จองก็เตยฉลามเลยอาจจะที่เราซุยเตยกินนี่นะเตยฉลามคำเลยเจ้าประหยัดเตยซุยเตยอย่างองค์จองไปเตยฉลามไม่ใช่ครับโปรนี่เราได้สั่งเลยก็จองไปเตยฉลามโอเคนี่ไม่โยบายจับตามน้องคนนี้กุมเพลย์สองเตียนในพ้องโอเคนี่ฮะยังมีปรามดำน้ำมือเตี้ยก้อนมันยังได้คือมีตุ่มเดียมวยรอไปแต่ไม่เพลียงคือหนึ่งรุ่นเตะบันสหายมันเต้นรุ่นเตะบันยังเนี่ยนาใครเอามีกระไรจรกเพลียงเต้คือหนึ่งเตะบันสลับแต่ไม่รอเจิงไปไม่เพลียงคือน้องคนนี้จรกกระไรจรกโอ้ภาษาจีนน้องคนนี้ซองโตมไอโตมวยเตะไอโตมวยตื้อแต่ไม่ตุกจรกแต่ไม่เพลียงมาเตะบันยังไงอย่างตรงนี้ตรงนี้ก็ดาวมอตึกอันนึงเตะฉลามเลยเตะฉลามเนี่ยเตะฉลามคือจำก้อนแบบให้วนมองคือจำแต่นาคีนั่นกินตึกคือเดินเตะฉลามคำโอ้เตะฉลามคำหน่อยคำรูปหน่อยโอเคโปรนี่โดยเฉพาะจับดาวซองเตะให้เนี่ยเหมือนเดิมก็ซองเตะจังรอแต่ใบกาเปียเป็นไงไม่เพลียคือเตะมันไงตัวการคนนึงก็มอตึกนี่เตะฉลามเนี่ยเนี่ยเตะฉลามจำคำก่อนโอเคคันนี้คือทางไม่จับรามเรียหายนะให้มันคือทางเรียตัดจับรามเรียหายเจอมาในทางโจรองไงตีปีไงตีมวยเคยทางอัดเซอร์มินเนี่ยทัวร์ไอชนานเตะโปรนี่ก็ซองบานโกนเตะโตนมวยให้โปรนี่ก็นึกแต่มันต่อสตูดิโอในไม่โรมโฮหรือไอ้ในคลาสเตียคือก็เราไม่ไอทัวร์ก็ได้สำหรับคันนี้เลยอยากปีนี้ตามไปคันนี้ไหมเนี่ยปีนี้ตามไปคันนี้เนี่ยคือก็ตามไปคันนี้การปะทะเนี่ยมวยตามไปคันนี้เนี่ยโอ้ไปคันนี้เนี่ยปะทะไปคันนี้ก็ชลุคันนี้ปีนี้ก็จับชลุคันนี้สำหรับปะทะโอเครีไอเนี่ยคลาสที่ก็จะพยายามโจใช้ขนมยนต์ฮอคนนี้วันนี้ก็จะพยายามใช้ขนมยนต์ฮอนี่คือจิกตัวยนต์ฮอเนี่ยอะไรบ้างคือก็จะพยายามใช้ยนต์ฮอใครมีวันไอเนอร์ซอลเนี่ยก็โยอย่างนี้เจอใครที่มวยคือเซอร์เมนในชนะนี่เนี่ยคือระยะไปยังเคยได้จังโปรนี่บ้านไดมอนด์มาชดมาท้ายเนี่ยครับกดบ้านไดมอนด์มาชดมาได้จังมันเนี่ยกดกะโลเนี่ยโรยวันมาเด่นกดรีไอเนี่ยคลาสที่ก็จะพยายามลงเพลย์ซองเตะในเลือบนุ่มเนี่ยคนนี้โปรนี่จะพยายามสตูดิโอที่ได้ให้เตะฉลามเนี่ยตามจำกองปีก่อนเราเนี่ยเตะฉลามตามคำก่อนเนี่ยเตะฉลามเราได้ก็โจเตะบอลเลยก็คลายเตะฉลามคำท้ายที่ปีก็จะทั้งไงแต่พวกคนน้องคนนี้ผลิตกันหลายรุ่นเนอโรมาโฮบโรแรโรบอลทำให้การเปลี่ยนคล้วนโปรไอ้พวกคนดังเตะถัดไงมุกเตี้ยเรื่องมีหรือไอการล่างอันมีนกลัวมอนแต่ไอการล่างหายไงตีปีนึงได้คือจีไงได้ยมส่งโปรโมทชนะมวยเส้นชนะระบบกดคือเป็นชุมทา K4L Studio ชนะระบบกดคือกดเป็นเจนวิดีโอสำรายเรื่อง Minecraft อุทิศวิดีโอมันนี่กดสำรายเรื่องดำน้ำชีวิตระบบ Villager หายตามเปิดเกย์แต่งปีนั่นคือจีบไรปนอย่างนี้หายปปนกับปอเมนโกนติดพองหายต่างกันนี้หายกอดก่อบานเคยท้าคือกอดกับปนแต่ออกประปนกอดให้นับเป็นก็คือกอดบานมาดอแปดท้ายปปนกอดโชคหนองแปดได้ออกตามดอนี่เลย
ចឹងអត់មានបីអត់មានអីទេគឺអស់ទៅតែម្ដងគ្នាបំមែនតែនឡូតកូនបាទទេ អញ្ចឹងបើសិនជាអ្នកនេះជួយមើលការសម្ដែងរឿងអ្នកនរគ្នាកុំភ្លេចចូល Subscribe Channel គាត់ម្នាក់មួយហើយដាក់រូបកណ្ដឹង Link Channel គាត់គឺខ្ញុំដាក់នៅខាងក្រោមវីដេអូយោមិនភ្លៀងមិនចាប់បានភ្លៀងនេះមេចាប់បានភ្លៀងហើយអញ្ចឹងក្នុងគ្នារកកន្លែងជ្រោកប្រយ័ត្នផ្ទះបាញ់ខ្ញុំប្រាប់ទេប្រយ័ត្នផ្ទះបាញ់អូផ្ទះបាញ់រត់ទេរកកន្លែងជ្រោកស្រួលប្រយ័ត្នផ្ទះបាញ់អូរនេះនៅកណ្ដាលវាអូយ៉ាប្រូនេះដើមនេះឯងមើលផ្ទះបាញ់ពីនេះរកកន្លែងជ្រោកទាន់លឿនផ្ទះបាញ់ឡើយកន្លែងជ្រោកទាន់កន្លែងជ្រោកទាន់អូប្រូនេះផ្ទះបាញ់ទៅមែនតើលៀនកាយណានេះភ្លើងនៅក្នុងបោះនេះប្រូនេះងាប់បានឃើញអត់អត់នៅអូប្រូនេះងាប់មកទៀតនេះឃើញអត់គឺគាត់អត់ចូលកន្លែងជ្រោកអត់រកកន្លែងជ្រោកតែអត់រកកន្លែងជ្រោកគឺផ្ទះបាញ់យកតែម្ដងនេះផ្ទះបាញ់គាត់អូមកមកទៀតបាទប្រូនេះឃើញអត់រកកន្លែងជ្រោកយ៉ាប្រូនេះគាត់មានកន្លែងជ្រោកអត់អីទេប្រូនេះគាត់រកកន្លែងជ្រោកបានល្អអូខេល្អមូលហេតុថាវាមានផ្ទះបាញ់សាហាវអញ្ចឹងដោយសារតែវាមានបណ្ដាសាគ្នាវាមានបណ្ដាសាដោយសារកោះមួយនឹងមានបណ្ដាសាមួយដល់ពេលដែលមេឃភ្លៀងគឺផ្ទះបាញ់ខ្លាំងជាងទៅម្ដងនេះប្រូនេះអត់ចូលទេឃើញផ្ទះបាញ់អត់សារតែគាត់អត់រកកន្លែងជ្រោកអត់រកកន្លែងជ្រោកគឺដឹងតែផ្ទះបាញ់ហើយអូខេគាត់ជ្រោកដងដើមឈើខ្ញុំមានអារម្មណ៍នៅអត់សុវត្ថិភាពអីហ្នឹងដងដើមឈើអត់ដឹងថាសុវត្ថិភាពសម្ពោះគាត់អត់ទេរយចូលតអត់អូរយចូលនេះតនេះគាត់ចូលជ្រោកតគាត់អូមកគាត់ជ្រោកប៊ីតrồiរនេះក្នុងផ្ទះគាត់លើផ្ទះបាញ់ទៀតរនេះក្នុងផ្ទះគាត់លើផ្ទះបាញ់ទៀតអូផ្ទះបាញ់នេះសាហាវហ៎អាយ៉ារនេះគាត់មានអាក្រុងពេញមើលតែម្ដងនេះប៉ុន្តែគាត់អូផ្ទះបាញ់ធំហ៎រនេះអូគាត់អូផ្ទះបាញ់សាហាវទេនេះមិនគាត់អត់ក្នុងនេះទៅរកកន្លែងជួនថ្ងៃទី3គឺជាថ្ងៃមួយដែលធ្វើឲ្យគ្រប់គ្នានៅលើកោះខ្លាចរអាគឺមួយថ្ងៃពេញគឺមេឃភ្លៀងរហូតហើយរន្ទះបាញ់តាមបាញ់ពួកគាត់មួយថ្ងៃពេញតែម្ដងគឺអ្នកដែលនៅលើកោះគឺរកតែកន្លែងជ្រោកមិនចង់តន់ទេគឺរន្ទះបាញ់យកហើយបន្ទាប់មកមេឃក៏ចាប់ផ្ដើមរាំងភ្លៀងវិញហើយពេលនឹងដែរគឺជាពេលដែលចូលទៅដល់ថ្ងៃទី4ចូលមកដល់ថ្ងៃភ្លៀងគឺមានមនុស្ស2នាក់គាត់ឆ្លោះគ្នាដោយមិនដឹងថាគាត់ឆ្លោះគ្នារឿងអីទេបន្ទាប់ពីឆ្លោះគ្នាមកសធុក្រោយមកគាត់ក៏បបួលអ្នកដែលលើកោះទាំងអស់គ្នានឹងមករើសធីមចង់ទៅខាងណាគឺទៅខាងហ្នឹងគាត់នឹងបបែកធីមគ្នាជា2បន្ទាប់មកគ្រប់គ្នាលើកោះក៏សម្រេចចិត្តរើសធីមឆ្លាញ់អ្នកសាញ់ធីមខាងនេះចូលខាងនេះអ្នកសាញ់ធីមខាងនោះគឺចូលខាងនោះធីមខាងនេះដាក់ឈ្មោះគេ K-boy អូខេធីម K-boy ខាងនេះឈ្មោះធីម K-boy អូខេតោះខាងនេះម្ដងឈ្មោះ K ខាងនេះTTR អូខេខាងនេះឈ្មោះ Team TTR បន្ទាប់ពីអ្នកនៅលើកោះបានរើស team ដែលគាត់ស្រឡាញ់ហើយពួកគាត់ក៏បបួលគ្នាចាប់ផ្ដើមសង់ជាបន្ទាយគាត់សង់បន្ទាយនឹងដែរដើម្បីរស់នៅជុំគ្នាដើម្បីរមហូបជុំគ្នាអូខេយើងឃើញថាខាង TTR គឺចាប់ផ្ដើមសង់បន្ទាយរបស់គាត់នេះសង់លបងបន្ទាយរបស់គាត់ហើយដោយសារ team មួយនឹងឆ្លោះគ្នាជាមួយនឹង team K-boy នេះគឺ team K-boy គឺគាត់ឆ្លោះគ្នាអត់ដឹងគាត់មកពីប្រទេសផ្សេងគ្នាឬមិនទេគាត់ធ្វើដំណើររួមគ្នាមកធ្លាក់យន្តហោះជាប់កោះនេះគាត់ឆ្លោះគ្នាតែម្ដងនេះអូខេនេះ team TTR គឺថាគាត់រៀបចំគ្នាបានល្អតែនេះបានគឺគាត់មានកន្លែងដុតអីដុតដែកដុតអីទុកអវ៉ាន់ទុកអីគាត់អែមតែតែចំពោះ team នេះវិញគឺថាគាត់វល់វានឹងនេះដាក់ទឹកនៅអីវានឹងអត់ដឹងគាត់កើតអីគាត់ទេហើយគាត់សង់ចដាស្អីនឹងខ្ពស់នេះចដាគាត់នឹងខ្ពស់អូខេរឿងគឺថាចិត្តដងថ្ងៃទី5ហើយតែប្រូនេះគាត់សង់ផ្ទះធំនេះមកផ្ទះគាត់សង់ផ្ទះឡើងស្អាតណាតែឡយអេដេឡយអីយ៉ាគេកំពុងប្រជុំតបអាយ៉ាព្រោះអីអាយ៉ាព្រោះអីថ្ងៃស្អែកមេឃព្រឹកនេះភ្លៀងក៏ក្រុមជួយសង្គ្រោះមកអញ្ចឹងប្រជុំគ្នាហើយទៅមាននឹកកោះនេះអត់បើសិនតែយើងបានទៅផ្ទះវិញនឹកកោះនេះអត់យើងនៅឡើង5ថ្ងៃណានៅ5ថ្ងៃអត់មានអ្នកនឹកកោះនេះទេកោះលើវ៉ាយកោះមេឃភ្លៀងតែបាញ់ចង់ងំម្ដងឯងចង់នៅកោះនេះហើយស្អែកយើងបានទៅផ្ទះវិញហើយហ្នឹងហើយចឹងត្រៀមទាំងអស់គ្នាទៅរៀងមិនព្រឹកហើយតោះមិនព្រឹកក្នុងគ្នាមកកតុយយន្តហោះបន្ទាប់ពីជប់លើកោះអស់ចំនួន5ថ្ងៃទីបំផុតក្រុមជួយសង្គ្រោះក៏បានមកដល់
chọt Crom cho nuôi mai ơi ok hay mau tao mua bên này mau bên này à cho vào nhau xa máu tao mà xa cũng như mà đồng cho tầm nét ha sầm nè hay vô heli mua bên này hay chi con micron tôi teo mình nè đó này bao nhiêu lươn nó nhóm chụp lươn co cho mua nâng mình ha sầm nè xây tiền hay Crom nè chụp nuôi cứ vô helicopter mau tại môi tại mình nó hay mình ha sầm nè chi helicopter tại môi mày cả Crom chui sang Crom คือบ้านធ្វើឲ្យអ្នកដែលនៅលើកោះខឹងមែនតើអ្នកនៅលើកោះក៏បបួលគ្នាទាំងអស់គ្នាតាមសម្រាប់អ្នកដែលបើក helicopter នឹងមកបន្ទាប់ពីសម្រាប់អ្នកដែលបើក helicopter នឹងហើយពួកគាត់ក៏លែងខ្វល់ពីអនុស្សាវរីយ៍ដែលនៅលើកោះជុំគ្នាទៀតហើយគឺពួកគាត់តាមសម្រាប់គ្នាទៅវិញទៅមកដើម្បីដណ្ដើមគ្នាយក helicopter នឹងជិះទៅផ្ទះវិញតោះជួបគ្នាណាវាយគ្នានឹងទៅអត់ខ្វល់រឿងធីមនេះហ្នឹងអត់មានខ្វល់រឿងធីមទេជួបគ្នាវាយគ្នាយកទៅអូគ្នាគេថាពួកជាប់កូនដល់គ្នាតាមវាយគ្នាដើម្បីទៅដាំ heli បាទអ្នកខ្លះដាក់ lava ដាក់អីទៅដើម្បីបាន heli ជីអញ្ចឹងដល់ត្រូវតែទៅវិញរស់ឲ្យបានអូកន្លែងវាយគ្នាមកនឹងកន្លែងនេះព្រៀបសម្បត្តិគេតាមវាយពីនឹងព្រៀបសម្បត្តិគេតាមវាយព្រៀបសម្បត្តិពីនឹងអូវាយគ្នាដាក់ប្រូដាក់ទៅប្រូភីអីដាក់ទៅដាក់ប្រូដាក់ប្រូវានេះពេលគ្នាពីនេះប៉ះគ្នាអូងាប់បត់ហើយយ៉ាប្រូនេះគាត់នៅចាំប្រូនេះធ្វើគ្នាដាក់ប្រូតែមិនណាគេឈ្នះពីនេះវាយគ្នាប្រាក់ស្ទូចយើហើយមិនទៅវាយគ្នាប្រាក់ស្ទូចវិញយ៉ាពីនេះវាយក្នុងទឹកនេះពីនេះវាយក្នុងទឹកដាក់ប្រូដាក់ទៅងប់មួយបាត់ហើយកន្លែងនេះងក់មួយទៀតបាត់ហើយអូយ៉ា3តួមួយ3នាក់នេះហ្មង3នាក់ទីជុំដាក់គេតម្លាក់ទីមកទូជុំយកហើយបើគេរងទឹកrồi đang rungទឹកតាមផែអូទៅហើយទៅអូrồi rồiហើយទៀតទៅហើយ Shut your bubblegum dumb looking ass the fuck up. Shut your ពេលនេះប៉ះគ្នាវានេះប៉ះគ្នាងាប់មួយបានហើយកូនខ្មែរចុះកូនខ្មែរទៅហើយកូនខ្មែរអូរ៉ែតគ្នាឈ្នះទៀតបាញ់អូទៀតបាញ់ផងអីផងពួកនេះអូក៏ហើយវារស់នេះទៀតបាញ់ផងអីផងពួកនេះយ៉ាពីនេះវាយគ្នាដាក់ប្រូដាក់អូប្រូធ្លាក់ក្រោមធ្លាក់អូត្រឹកទឹកអត់អីត្រឹកទឹកអាសាហាវវាយមួយព្រៀបសម្បត្តិជាមួយណាគេឈ្នះអាសាហាវមួយព្រៀបសម្បត្តិណាគេឈ្នះអូព្រៀបសម្បត្តិណាគេឈ្នះណាគេចាញ់ជាមួយដល់គ្នាណាគេឈ្នះណាគេចាញ់អូកន្លែងនេះវាយគ្នាទៅហើយពីនេះវាយគ្នាទៅហើយគ្នាកដាប់ភ្លៀងផ្ទះបាញ់ឯផងពីនឹងអូវាយគ្នាសុបាយអូងាប់បាត់ទៅហើយនាងណាគេឈ្នះនឹងបាន heli កុំភ្លេចប្រចាំថាអ្នកឈ្នះបាន heli អ្នកឈ្នះបាន heli បើកទៅផ្ទះវិញបាន heli មួយបើកទៅផ្ទះវិញអូប្រនេះជំនន់ញ៉ាំងមកđấyប្រនេះញ៉ាំងអូចប់បាត់ទៅហើយយ៉ាពីនេះវាយគ្នាពីនេះទីអូដាក់ផ្ទះបាញ់មួយផាអូពីនេះវាយគ្នាផងផ្ទះបាញ់ផងវិញគ្នាផងអូអែមនេះប្រនេះសម្រាប់មនុស្សម្នាក់បានទេបានហើយអូប្រូនេះសាហាវមែនប្រូនេះអូខេប្រូជើងដោយសារតែម្នាក់នេះប្រូនេះសល់តែម្នាក់ណាប្រូនេះអូខេតោះឥឡូវប្រហែលនេះ heli នៅលើនេះឡើងមកយក heli ឲ្យបើកទៅផ្ទះទៅអូខេឥឡូវគឺថាយើងរកឃើញអ្នកឈ្នះហើយគឺរកឃើញឈ្នះប្រូនេះគាត់យក heli គាត់អាចយក heli បានទេអូខេចាប់ដាក់បើកទៅប្រូអូខេឥឡូវយើងរកឃើញអ្នកឈ្នះនេះគឺថាគាត់បានបើក heli ទៅផ្ទះគាត់បានសម្រេចអីតោះអញ្ចឹងគាត់មានន័យថាគាត់រួចភារកិច្ចរបស់គាត់ហើយគាត់សម្រាប់មនុស្សចោលពេញមួយម៉ែត្រទាំងអស់ដើម្បីទៅផ្ទះវិញនេះអើយគាត់នៅកោះនេះ5ថ្ងៃជានេះអញ្ចឹងវាល្មមដល់ពេលទៅផ្ទះវិញហើយប៉ុន្តែដើម្បីបានទៅផ្ទះគឺគាត់ត្រូវសម្លាប់មនុស្សអស់មួយម៉ែត្រមក